Xong mà chơi với cho. Ông chủ đề bậc cao một to cái tâm na ca sạ na ca ông mình đi cứ ông chủ đề bạn sẽ đạp nơi sự đề tha thị bài được bỏ đào bên đằng rọt ni romam yon đời ca tăng sầm nua được bỏ cho crom dòng mắc Monsieur le Président, je n'aurai pas d'autres questions à poser à cette partie. Je la remercie pour sa déposition. Ông chấm ra, ô, sầm nua từ xúa đòn lục tiệt hơi, được chưa này, lục ai bơ từ lóc từ lùm từ than, rồi còn từ cụ đáy ná đại lục trong từ ban hơi, còn tại đây xa lục nơi ngay hay miền cà pẹp pon từ nâng phía được cách là bỏ, ông gặp hiệp còn phía xã xây nâng nhẹ chấm níng đại từ sầm rộp từ ruồi, lục nông cà bơ từ lóc từ căn lùm từ than là bỏ lục vĩnh, được chưa này. Lúc ai trên đời rung châm, đồng bày ai tục là tập hiếp, ai khang ông tập hiếp còn bia xã xây nâng nệ chùm đến, riêng châm, ca vô tập lọc đồng bà lục. Một trầy tập lạc cá, nôm lục rung bàm chốn, tập lọc từ căn cả lại vinh, đồng bày bẹp bọn cho mình nâng khá ông tập hiếp, đại miên phía cách, đồng bày ai tập tuôn dọc lục từ rô cả lại xâm ra, hay nâng ai chia cách bản tòa này dừng ông nhầm rẻ cầm nót nông ca sẽ đạp nơi sẽ khai cam rồi bỏ đời mà đang rộp ở bên này mùi rụp tiết cứ lô khlan phít đây là vì muốn bán thua khá hơi bản tế đời miền phanh hà sốc hợp hiếp bản ai chậm nào ca bán đối chân này bán chỉ lược xã bản ca ấy lời này miền bọt thầm miền rồi bỏ lô khlan phít hay ông chấm rẽ xong chấm điệp tha khang đầm đằng đầm ní ban xua rồi hơi chấm này ai sao bị nhá ban xua bẹ cần đà hơi nơi bẹ cần đà tiết ông chấm rẽ nâng bắt đò pi bì lì sam sấp nỉ ti nông ca xua ở chấm pua đầm đằng rọt đầm ní clan fit tận tâm đằng này ông chấm rẽ ban cọt một quan khơi tha mì tử vi cà pi khơi đây chẳng bay crom đây ông chấm rẽ ban bắt đò chun nơi pi bì lì tam ca sơn la sôm cái lò mốc hay mì tử vi chấm đun pi crom mình bàn prapra nơi pi bì lì thông ca suối ti một lần chập đầm đầm nà cá đập sự khay cam đầm đang rộng đi clan fit ông nhầm đẹp suối chạy chạy thay mình đầu tiên thả ta mì tử vi cà pi cái đấy miền nhầm hồ giang mình đánh đá thông ca suối tăng sầm núi chấm bọt đầm đang rộng đi clan fit
ហើយបើសិនជាត្រូវការសួរសួរប្រមាណហើយបើថាមិនត្រូវការសួរទេគឺសូមបង្ហាញឆោកចំហរច្បាស់លាស់ដើម្បីអង្គជំរះរៀបចំកម្មវិធីក្នុងការដឹកនាំគ្រប់គ្រងសមរការឲ្យមានប្រសិទ្ធភាពដោយចាប់ផ្ដើមពីមេធាវីនួនជាមុនសូមអញ្ជើញ It depends, of course, on the answers that will be given to the questions the prosecutor has, but in principle, we have no questions for this, this civil party for the same reasons we gave for the previous witness. Thank you for that indication. My recollection is, however, that you asked for time to be allocated for defence counsel to ask questions of this civil party. In future, please indicate much earlier if you do not intend to seek time to ask questions, because we have a trial to manage and it results in significant inefficiencies in allocation of time. Thank you, President. អរគុណជាបន្តសូមអញ្ជើញលោកមេធាវីការពារក្តីយើងសេរីបាទសូមគោរពលោកប្រធានខ្ញុំបាទក៏យល់ស្របដែរនឹងការបែងចែកពេលវេលាហើយខ្ញុំបាទដកបទពិសោធន៍ការពិសាវនាការលោកមុនតឡាការមិនអាចកំណត់ពេលវេលាបានទេដោយចាំផ្អែកមើលកលៈទេសៈនិងស្ថានភាពដំណើរការទៅ ប៉ុន្តែបើសិនជាតឡាការតម្រូវឲ្យចែកពេលវេលាគួរតែចែកពេលវេលានឹងសម្រាប់ភាគីទាំងអស់ហើយតាមតែការតឡាការយល់ឃើញມັນមិនអាចចែកតែមេធាវីហើយតាមដឹងរដ្ឋវិញ្ញាណនេះឬព្រញ្ញាមិនចែកអានឹងក៏មិនសូវសមស្របដែរសម្រាប់សាក់សីសំសងដើមដឹងរដ្ឋវិញ្ញាណនេះខ្លានហ្វិតហើយក្រមមេធាវីលោកអៀងសេរីមានសំណួរ ប្រហែលជាមិនលើសសាមសិបនាទីឬក៏តិចជាងនឹងតាមខ្ញុំបាទព្យាយាមកាត់បន្ថយឲ្យខ្លីសូមអរគុណបាទអរគុណសូមមេធាវីការពារក្តីលោកខៀវសំផនសូមគោរពលោកប្រធានតើតោងទៅនឹងសាក់សីលោកខ្លានហ្វីតនេះខាងយើងមិនទាន់ អាចកំណត់ថាតើយើងត្រូវការពេលវេលាប្រមាណទេដោយហេតុថាយើងមិនបានដឹងឲ្យច្បាស់ថាតើលោកនឹងនិយាយប៉ះពាល់អ្វីខ្លះដល់គងក្តីរបស់ខ្ញុំបាទដូច្នេះវាអាស្រ័យទៅលើសក្ខីកម្មដែលផ្ដល់ដោយសាក់សីដើម្បីដឹងរដ្ឋវិញ្ញាណនេះបាទដូច្នេះបើសិនជាពេលវេលាយើងត្រូវការនោះប្រហែលជាមិនលើសពី30នាទីទេហើយបើសិនជា មិនមានអ្វីពាក់ព័ន្ធនឹងអាចពំមានសំណួរបាទសូមអរគុណឥឡូវនេះអង្គជំរះសូមប្រគល់វេទិកាទៅលោកតំណាងសហប្រញ្ញាដើម្បីមានឱកាសក្នុងការតាំងសំណួរចំពោះដើមដឹងរដ្ឋបាលនីរូបនេះសូមអញ្ជើញ Je vous remercie, Monsieur le Président. Monsieur Klanfit, nous sommes rencontrés il y a plus d'un mois maintenant. Et donc, je voudrais, avant de poser ma première question, simplement résumer en quelques mots ce que vous aviez déclaré. Et si quoi que ce soit dans ce que je dis serait incorrect, je vous demanderai de le corriger, bien entendu. Vous avez déclaré avoir été forcé de rejoindre le mouvement révolutionnaire dans les années 60. On vous a dit à l'époque que si vous ne rejoignez pas le mouvement, vous ne seriez pas libre. Et vous ne survivriez pas. Vous avez aussi déclaré avoir rejoint la révolution pour libérer le pays qui était opprimé et exploité par les ennemis en général, et notamment les féodaux.
Alors vous avez déclaré que vous étiez, que parce que vous étiez ignorant et que vous apparteniez à une minorité ethnique, il était facile pour les Khmer Rouges de vous endoctriner. Et vous avez dit avoir travaillé pour le parti à partir de votre recrutement dans les années 60 jusqu'au 17 avril 1975 et au-delà. Vous deviez toujours garder une position ferme, c'est ce que le parti disait, ce qui voulait dire accepter les règles morales. On vous disait que vous deviez rester surtout modeste et respecter la discipline du parti et respecter Anka. Vous avez également dit qu'il vous était interdit de pratiquer vos rites religieux ou de faire des offrandes aux esprits. Et enfin, j'ai retenu que vous aviez dit qu'il ne fallait pas trahir le parti et passer à l'ennemi. Et en tant qu'ennemi, vous avez mentionné qu'il s'agissait des Vietnamiens ou des gens de l'Enol. Alors ma première question est la suivante. Finalement, est-ce que votre travail pour le Parti révolutionnaire avant 1975, donc avant la chute de Phnom Penh, est-ce que ce travail vous a donné davantage de liberté? Est-ce que ce travail a amélioré votre situation? ខ្ញុំសូមឆ្លើយក្នុងការតាជោដោយសារការជាក់ស្ដែងអ៊ំហៅខ្ញុំទៅប្រជុំនៅកោះ5អ៊ំអៀងជ្រីខ្ញុំអត់បានទៅដោយសារខ្ញុំចុះដាំស្រោចស្រាលខ្ញុំអត់ចង់ទៅវាជួបខ្ញុំវាដល់ថ្ងៃខែដាំស្រោចហើយ ចិត្តជើងកំពុងពីនេះទៅកក់យកខ្ញុំមានកំភ្លើងមួយដើមឈ្មោះយឺនឈ្មោះយឺនអ្នកទៅយកខ្ញុំមួយអ្នកនឹងផ្លែលពុញវត្តនៅមន្ទីរភូមិភៈរបស់គាត់នៅកោះ5ក៏ថាបើឯងមិនទៅខ្ញុំក៏មិនទៅវិញដែរបើឯងទៅថ្ងៃនេះខ្ញុំបានទៅវិញថ្ងៃនេះខ្ញុំថាពីណាប្រាប់អ៊ំអៀងជ្រី ទៅយកឯងទៅបើឯងមិនទៅខ្ញុំអត់ទៅវិញទេឈ្មោះជុនយុនយុនណាទៅហៅខ្ញុំនៅចកាប្រពន្ធខ្ញុំជាពីកផាខ្ញុំយកឈើនឹងដាំឈើនោះគាត់ទៅគាត់មកបើមិនទៅខ្លាចគេអង្គការនេះធំអានេះទៅយកខ្ញុំថាបើឯងមិនទៅខ្ញុំអត់បាត់ទៅវិញទេគេប្រដាំទៅ ឯងទៅថ្ងៃណាខ្ញុំទៅលុបថ្ងៃណាខ្ញុំទៅឈួពុកខ្ញុំថាយើងមិនពុកគេហៅខ្ញុំទៅប្រជុំពីណាហៅអ៊ំអៀងជ្រីប្រជុំនៅកោះ5យូរតាអូកូនគេដឹងហើយមនុស្សយើងរស់ដូចឆាបាយពេលនេះខែនេះទៅហើយខែយើងដាំជ្រៅដូចឆាគេហៅចេះទៅអូកូននឹងខ្ញុំទៅដល់នឹងកំពុងគាត់អប់រំគេ90នាក់ គេថាប្រជុំភូមិភាគទាំងអស់តាំងពីចម្ប៉ាងទៅទឹងត្រែងបើពីគេចេះលំផាត់ទឹងត្រែងគេហៅទាំងអស់កាលមុនគេហៅភូមិភាគគេប្រជុំភូមិភាគអញ្ចឹងដល់យើងខ្ញុំទៅដល់នឹងខ្ញុំដាក់មេឡូខ្ញុំចូលអ៊ំអៀងជាកលេចមើលខ្ញុំអូមិនធ្វើថ្មហើយណាបាទខ្ញុំមកអ៊ំ เองมอนิโทรได้ปฏิวัติเรื่องมันทัวร์ខ្ញុំអត់ចេះឆ្លើយនៅឈ្ងាមខ្ញុំថាអ៊ំមិនធ្វើប្រតិវត្តិនៅកន្លែងណាខ្ញុំទៅនៅបានអញ្ចឹងមិនហៅឯងគេមកគ្រប់ហើយនេះ90នាក់នេះចាំឯងមួយថ្ងៃនេះដូចជា90ថ្ងៃល្អដែរចិត្តឯងឬអក្រក់
khiêm thả ắt lọ đế ông khiêm mọ coi kế đối xa phục khiêm chư khiêm cho đam châu ở đó ông ôm hào mọ khiêm tiết tâm mọ bố mình thua bắt đầu hát bắt đầu tê mình không anh sẽ nói anh đâu nào kế anh khách ơn miệng bài hộp kế hộp bài đẻ nức bộ bốn kế miền bộ bốn đẻ nức mẹ miền mẹ kế miền mẹ đẻ người ta khách ngốc kế chê ngọp để anh đẻ tôi dừng mạch khiêm côi hắn tăng bên hộp đó chập ngay khiêm cổ rộp khách ông ca cổ rộp đòi chập đòi ngọp đòi chế thể tế thể cơ lộc ông ca cái thà ông ca với thùng chiêng ông ca bên này thùng chiêng bả nâng ra thế thùng anh nâng chập ngay khiêm khải tao chập ngay khải đôi cha ôm yên chỉ bằng khom khiêm thua bả đoạt này đôi cha bằng khom khiêm nè co khải ở miền tây đó khiêm châu đam châu cái hào bờ bàn tàu khiêm bàn khiêm tàu còi kê nâng cật khừng kê cao chập nè cái tàu hơi cái chạm khiêm mấy ngày nâng cật khải thật mít đoạt anh mong cái cao chụp nữa cái chậm một ngày được cao chụp thằng này lo đây chết anh dần nữa nâng chậm thả còn bằng không khiêm dần anh nâng tì mùi tì pi tiết coi pi nâng anh nâng cái bông một tuần thiếu chả cỏ đòi cái chế tăng khiêm thô anh nội sọc nâng cái chín năm chết bờ mùi nâng chế tăng chết cái nội sọc cái thô chả cỏ thôi trẻ con mua tiền đây mua tiền mới nục mua tiền cái bay mua tiền cô mua tiền chiến năng bay học bài rùm chỉ một chỉ mai na khi mà cha có ăn chế cái mẹ có ăn chế mít khi ăn tâm mặt chế thôi đồng nhưng mít chúng ta thôi nhưng mít bắt đầu hoạt nó có thôi trẻ con nó đầy nó trường cặp thôi xe cặp nó chọp thật miền mình xin tiền mình rong chạn thật miền nó có mít thôi rằng này chẳng có khuôn ếng anh nít côn, anh nít bồn, anh nít mê, anh nít ẩu không thô dần hỏi trộm dần hỏi cái hai tôi bị chụp một bên này thô được nôm bị chê rẻ thô tôi nộp chê chê đen thô ê thô tôi nộp ô bió chấp ngày viên tông tì bí thô tôi nộp ô cái dầm bê thô tôi nộp nhẹ bật thơ được nôm nó ôm vi ôm quảng này khê cầm bột nè ôm giá ôm ví cất cái nạp phồn phẹ cất bị chuốc chỉ môi phụ khiêm được nòm nè thua tận nộp nữa opioid mười cái che mười cái lên opioid viên tông mười cái lên này viên cái đầm ô cái đầm viên lên phum in chập ngày Monsieur Clanfit, est-ce que je peux vous interrompre? Lục Clanfit khiêm sống cắt lục mình thấy bạn. Je voudrais vous interrompre parce que notre temps est assez limité, alors on va essayer de se limiter à la période précédant, essentiellement avril 1975. Et j'aurais juste deux petites séries de questions, l'une concernant M. Tangsi. Vous avez mentionné plusieurs fois son nom lors de la précédente audition et vous aviez dit à une reprise qu'il était chef de district, il y a deux reprises qu'il faisait partie du comité de la zone nord-est. Est-ce que vous pourriez me préciser encore la fonction de M. Tangsi? Ôm yên chế, ôm vế, cột tê nè, thế nè được nó muốn nó bông thua cả, mất tần thua trả con không? Bà, khuyên bố vật mê nâng, xin năm chết bà muối, cái thua chế tăng khuyên thua, nó chọc nó cái thua trả con, nó khuyên bố vật, khuyên bố vật tê, nó khuyên dê lưu môn hời, mò ngay cả lưu môn hời, nó khuyên bố vật đôi trả, không kể bộ môn đầy bộ môn mình nuôi bộ môn ấy bộ môn chẳng từng cần bài ấy đóng nâng chuyện bộ vật TP này dần mà uh.
Merci. Ma question, en fait, était relative à la période avant avril 1975. Vous avez mentionné que je crois, alias Chan Deng, était parmi le groupe des personnes qui vous avaient influencé pour rentrer dans le mouvement révolutionnaire. Est-ce que vous pouvez vous souvenir de la fonction de ce monsieur Tan Si? មុខងាររបស់លោកចាន់អតាន់ស៊ីនេះបានដែរឬទេបានអ៊ុំថងឆេនឹងគាត់នឹងហើយចារណាឲ្យពួកខ្ញុំធ្វើប្រវត្តិមុនដំបូងកាលនឹងគាត់ជំនិតលាវនៅភូមិកលាន់នៅជុកវនឆាយគាត់ធ្វើអភិបាលជុកគាត់ចារណាពួកខ្ញុំបន្តទៅនឹងទៀតគឺគណៈភូមិភៈនៅអ៊ុំវីជំនិតខ្មែរខេត្តកំពត Merci. Merci. Est-ce qu'à votre connaissance, ce M. Tan Si était quelqu'un d'important au sein du parti? Est-ce que ce monsieur Tang Si vous a parlé des ennemis à l'époque où il vous a recruté au sein du mouvement révolutionnaire? Et qu'est-ce qu'il aurait dit à propos de ses ennemis? Merci beaucoup. Je voudrais venir à un autre sujet. La dernière fois, vous aviez évoqué qu'on va participer à deux réunions avec M. Yeng Sari. Et vous aviez dit que ces réunions avaient eu lieu toutes les deux avant le coup d'État de Lon Nol de 1970. Elles avaient eu lieu dans la forêt. Et je voudrais revenir sur la deuxième réunion que vous avez eue avec M. Yeng Sari. Est-ce que vous pouvez nous dire où cette deuxième réunion a eu lieu précisément? លើកមកគាត់ឈួរខ្ញុំធួប្រវត្តិលើមកធួប្រវត្តិអានមួយលើកទី2ទៀតគឺប្រជុំនៅភូមិចាយគឺបឹកវគ្គនៅភូមិចាយមួយលើកបាទ
Est-ce que cette réunion était la deuxième réunion était-elle organisée par le parti pour ses membres seulement ou pour l'ensemble des villageois? Merci. Est-ce que vous pourriez essayer de situer cette réunion avec Yang Sari, la deuxième, donc, dans le temps? Est-ce que c'était longtemps avant que Phnom Penh ne soit prise par les Khmer Rouges? Ou est-ce que c'était peu de temps avant le 17 avril 1975? Est-ce qu'à l'époque vous étiez encore chef de village ou est-ce que vous étiez déjà chef de la commune de Talao? À ma connaissance, entre 71 et 75, Yang Sari était en Chine la plupart du temps. En tant qu'émissaire spécial du front, est-ce que vous confirmez donc Mr. President, I wish to lodge an objection. This is improper. Rather than asking the gentleman when, he feeds information to the witness and then tries to elicit information from the witness. The prosecutor might as well testify himself. This is utterly improper. It mirrors what was said by the earlier gentleman who testified here. Without someone really reminding me, I'm having difficulty remembering. What was the purpose of reminding the witness or telling the witness, I should say, where Ms. Yang Sari was between 71 and 75? He's coaching the witness. This is utterly improper. I urge, Mr. President, that you reprimand or at least suggest to the gentleman not to do this again. J'essaie simplement de faire préciser aux témoins s'ils se souviennent de la période et des raisons pour lesquelles Yang Sari aurait pu venir dans cette région à ce moment-là. Mais je peux reformuler mes questions. សួរឯណានាំឈានទៅដល់ការធ្វើឲ្យភាគីនិងសាធារណជនមើលឃើញថាជាសំណួរនាំមុខដូច្នេះសហប្រញ្ញារៀបចំនៅសំណួរជៀសវាងនៅសំណួរនាំមុខដែលអង្គជំរះបានរំលឹកនិងជម្រាបតាំងពីដំបូងនៃមុននឹងចាប់ផ្ដើមកិច្ចពិភាក្សាទី២អង្គជំរះសូមរំលឹកថាពេលវេលាគឺអនុសល់តិចតួចទេសម្រាប់សហប្រញ្ញាហើយសហប្រញ្ញាខាងជាតិទំនងជាមានទំនួរដែរ
ដូច្នេះការសួរសូមប្រឹងប្រែងជ្រើសរើសនៅសំណួរណាដែលមានសក្តានុពលជាបឋមបន្ទាប់មកយ៉ាងហោចណាស់ក៏ជាលំដាប់បន្តបន្តដែរជាវាងការចំណាយពេលវេលាសួរសំណួរណាដែលមិនសំខាន់ស្រាប់តែទុកសំណួរសំខាន់រហូតដល់ពេលអង្គជំរះបញ្ចប់នៅការសួរដោយមូលហេតុអស់ពេលនោះ À part Yang Sari à cette deuxième réunion, est-ce que d'autres dirigeants importants y ont participé? Une dernière question à propos de M. Yang Sari. Après cette deuxième réunion, et jusqu'en 1979, est-ce que vous avez encore rencontré M. Yang Sari à quelles occasions? Je vous remercie. Je vais demander à mon collègue de poser des questions dans le temps qu'il nous reste. Je vous remercie. តំណាងសហប្រជាជាតិតាខ្ញុំមានពេលប្រហែលនាទីបាទបាទសូមអរគុណលោកវិធានជំរាបសួរលោកខ្វាន់ក្លានហ្វីតខ្ញុំឈ្មោះចន្ទរាសមីសហប្រជាជាតិរងជាតិនៅសាលាក្តីខេត្តកោះកុងនេះ ខ្ញុំសូមសួរសំណួរទៅលោកតេតិននិងលោកនួនជាលោកធ្លាប់បាននិយាយថាកាលពីថ្ងៃទី6ធ្នូហើយលោកក៏បាននិយាយនៅចំពោះមុខចៅក្រុមស៊ើបសួរកន្លងមកថាលោកធ្លាប់បានចូលរួមវគ្គរៀនសូត្រចំនួន2ដងដែលវគ្គរៀនសូត្រនោះតេតិនទៅនឹងការរៀនសូត្រនយោបាយ ដែលបានរៀបចំឡើងដោយលោកនួនជាបាទន័យថាក្រោយថ្ងៃ17មេសាឆ្នាំ1975លោកបានចូលរួមវគ្គរៀនសូត្រនោះដែលដឹកនាំដោយលោកជាលោកនួនជាហើយការប្រឆាំងនេះគឺថាបានប្រព្រឹត្តទៅនៅចន្លោះខែកក្កដានិងខែតុលាឆ្នាំ1975តើការប្រឆាំងនេះពិតប្រាកដមែនដែរឬទេសូមលោកឆ្លើយបាទបាទខ្ញុំឆ្លើយ ខ្ញុំនិយាយឈ្មោះតង់ខ្ញុំឃើញអ៊ំនុនជាពេលចុះប្រជុំនៅព្រំពេញមានពីរលើកមានប៉ុណ្ណឹងដែរអត់ឃើញគាត់នៅព្រៃឃើញនៅប្រជុំនៅព្រំពេញនោះមនុស្សរាប់រយរាប់ម្ដងប្រាំរយម្ដងប្រាំមួយរយកាលមុនប៉ុណ្ណឹងដែលឃើញគាត់តើការរៀបចំប្រជុំនៅកន្លែងណាដែរលោក មីក្រូបើកមីក្រូសិន ប្រជុំនេះរៀបចំនៅកន្លែងណាលោកប្រជុំនៅភ្នំពេញបែរឆ្លាអត់ដឹងកន្លែងណាឆ្លាស្អីស្អីខ្លះឆ្លាក្រាបអីកាលមុនបងអុយនៅធំឆ្អុយមុនក្រោយគេវាយនៅនោះឆ្អុយឆ្លាអត់ដឹងកន្លែងណាទេអត់ចំណាំតើការចូលរួមប្រជុំនោះមានកម្មាភិបាលចំនួនប្រមាណរូបដែរ បាទពេញឆ្លាមិនដឹងប្រមាណ300 400ទាំងអស់ប្រទេសកម្ពុជានេះមុនក្រោយគេរំដោះគេហៅប្រជុំតើកម្មាភិបាលទាំងអស់នោះអញ្ជើញមកពីខាងណាតើមានមកពីថ្នាក់ឃុំថ្នាក់តំបន់ឬក៏ថ្នាក់ណាផ្សេងទៀតដែរឬទេនៅក្នុងពេលចូលរួមប្រជុំនោះវាជើញមិនដឹងមកពីប្រធានឃុំប្រធានស្រុកប្រធានតំបន់គ្រប់ក្រុមហ៊ុន
I'm sorry, but I have to object to this line of questioning. This is completely outside the scope of the first trial. It's all after the post-1970 period. ការជំទាស់គ្មានប្រសិទ្ធភាពពីព្រោះការសួរសាក់សីឬក៏ដើមម្ដងរដ្ឋបវេនីដែលមកចំពោះមុខអង្គជំរះគឺសួរនៅក្នុងក្របខ័ណ្ឌវិសាលភាពនៃសំណុំរឿង 002/01 បានត្រឹមដូចថាអង្គហេតុដែលអង្គជំរះសម្រាប់យកមកធ្វើដំណាក់ការដំបូងនេះគឺភិក្ខុអាចសួរបានទាំងអស់ទាំងអង្គហេតុស្ដីពីនៅវគ្គទី1អំពីប្រវត្តិសាស្ត្របកកុម្មុយនីសកម្ពុជានិងអង្គហេតុផ្សេងទៀតគ្រាន់តែឲ្យភិក្ខីធ្វើយ៉ាងណាការសួរតាមលំដាប់លំដោយនៃអង្គហេតុដែលបានចង្អុលបង្ហាញនៅក្នុងកថាខណ្ឌនីមួយៗតាមលំដាប់លេខរៀងពីលេខតូចទៅលេខធំប៉ុណ្ណោះសូមបន្តអរគុណលោកប្រធានខ្ញុំសូមអនុញ្ញាតបន្តសួរតទៀតលោកខនហ្វីតខ្ញុំសូមសួរបន្តទៀតតើលោកបានដឹងថាការប្រជុំនោះដែលលោកបានចូលរួមដែលខ្ញុំបានសួរអំបញ្ញមិញនេះថារៀបចំដោយលោកនួនជាតើលោកដឹងថាអ្នកណាគេប្រាប់លោកថារៀបចំដោយលោកនួនជាអ្នកណាគេប្រាប់លោកថាការរៀបចំប្រជុំនេះគឺរៀបចំឡើងដោយលោកនួនជាខ្ញុំចង់ដឹងថាតើលោកដឹងព័ត៌មាននេះដោយអ្នកណាពីណាអ្នកប្រាប់លោកនៅពេលនោះសូមជម្រាបខ្ញុំអត់ដែលឃើញមុខមាត់ទេប៉ុន្តែគ្នាអ្នកឆ្លាតប្រជុំពេលគេចូលឆ្លានគេប្រកាសគេប្រកាសថាអ្នកនោះប្រធាននយោបាយនោះខាងសេដ្ឋកិច្ចនោះខាងការពារចិនសុខនោះគេចង់អល់មុខថាអ៊ំនួនជានេះប្រធានគ្រូបុកវាឆ្លាតនៅព្រំពេញទូទាំងប្រទេសកម្ពុជានឹងខ្ញុំបានស្គាល់ថាអ៊ំនួនជាអញ្ចឹងអរគុណខ្ញុំសូមសួរទៀតថាតើលោកបានដឹងថាលោកនួនជាមានឈ្មោះអីផ្សេងក្រៅពីឈ្មោះនួនជាដែរទេឈ្មោះក្នុងបដិវត្តឈ្មោះដែលគាត់ប្រើប្រាស់នៅក្នុងបដិវត្តនោះបាទអត់ដឹងទេលោកដឹងតែឈ្មោះតែមួយអ៊ំនួនជាមានតែអ៊ំពោកមានតែអ៊ំអៀងជ្រៃតែអ៊ំអៀងជ្រៃផងបងវ៉ាន់ផងបើកាត់មានតែខ្ញុំចំណាំឈ្មោះនួនជាហ្នឹងហើយបាទតើលោកបានជួបលោកនួនជាដែរទេនៅមុនឆ្នាំ1975នៅមុនខែកក្កដាឆ្នាំ1975ឬអាចនិយាយម្យ៉ាងទៀតថានៅចន្លោះឆ្នាំ1970ដល់ឆ្នាំ1975តើលោកបានជួបលោកនួនជាដែរទេបើជួបនៅកន្លែងណាដោយមូលហេតុអីខ្ញុំឃើញតែពីដងកាលជោះគាត់ហៅបុកវគ្គនោះព្រមពេលនឹងហើយឃើញកាយនោះព្រៃនោះខ្ញុំអត់ឃើញទេឃើញតែពីដងតើលោកបានដឹងអំពីលក្ខន្តិកៈរបស់បកកុម្មុយនីសកម្ពុជាដែលបានកំណត់អំពីតួនាទីភារកិច្ចរបស់កម្មាភិបាលរបស់បកកុម្មុយនីសកម្ពុជាកំណត់នៅមុនឆ្នាំ1975មុនខែមេសាឆ្នាំ1975តើលោកបានដឹងអំពីការកំណត់អំពីលក្ខន្តិកៈបទបញ្ជាផ្ទៃក្នុងឬក៏តួនាទីភារកិច្ចរបស់កម្មាភិបាលតើត្រូវធ្វើអីខ្លះមិនត្រូវធ្វើអីខ្លះដែរឬទេនៅពេលនោះបាទសូមបាទខ្ញុំអត់យល់ទេថាបកកុម្មុយនីសអីគេប្រឆាំងប្រឆាយគេថាមនុស្សយើងចារណាធ្វើកម្មបាលតោតមានរៀនឲ្យលក្ខន្តិកៈលក្ខន្តិកៈយ៉ាងម៉េចខ្ញុំថាលក្ខន្តិកៈកញ្ចក់នេះអត់ចេះទេលក្ខន្តិកៈគេថាលក្ខន្តិកៈនេះចេះទេមួយតើឈូដាច់ខាតបុកខ្មាំងចាប់មិនប្រាប់អ្នកនោះអ្នកនេះទេគ្នាយើងឆ្លាប់ម្នាក់ឯងរស់ម្នាក់ឯងបើឆ្លាប់បំរើបកបំរើប្រជាជនបើរស់បំរើបកបំរើប្រជាជនទី1កុំអោយបើខ្មាំងចាប់កាប់ឆ្លាប់កុំអោយប្រាប់បងប្អូនគ្នាយើងទី2មិនរែករួចរបស់គេទី3មិនដើមជាតិអំណាចធោបដវត្តអានឹងគេថាលក្ខន្តិកៈទី3កូនគេល្អប្រពន្ធគេល្អកុំឆ្លេងរបស់គេប្រពន្ធគេអានឹងគេថាលក្ខន្តិកៈរបស់បកកុំនេះខ្ញុំស្ដាប់គេប្រាប់ចឹងលោកខនហ្វីតខ្ញុំចង់សួរលោកថាតើលោកនួនជាពេលនោះគឺមានឋានៈត្រឹមណាដែរមុខនីតិគាត់
ឋានៈគាត់ត្រឹមណាដែរនៅក្នុងជួរបកគុំនេះកម្ពុជាបាទខ្ញុំអត់ដឹងឋានៈទេលោកលោកខ្ញុំឃើញតែគេថាគេហៅមករៀនព្រំពេញគេថាគណៈមិត្តឈឹមគណៈភូមិភៈវាអស់អ៊ំពកអ៊ំអៀងជ្រេអ៊ំនុនជាអ៊ំខៀវចំផនគ្រាន់តែប៉ុណ្្នឹងណែឮគេនិយាយភ័យច្រើនខ្ញុំអត់ដឹងទេឮគេនិយាយប្រាប់ខ្ញុំថាចង្អន់មកអានេះអ៊ំនុនជាអានេះអ៊ំអៀងជ្រេអ៊ំខៀវចំផនអ្នកអ្នកធំជាងគេប្រធានអ៊ំប្រពតខ្ញុំស្ដាប់តែប៉ុណ្្នឹងទេលោកខនទ្វីតថាតើការមករៀនបណ្ដុំបណ្ដាលនៅទីក្រុងភ្នំពេញហ្នឹងគេរៀនក្នុងគួរម្ដងអីគេអញ្ជើញលោកមករៀនក្នុងគួរម្ដងអីគេបំរៀនឲ្យយល់ប្រទេសជាតិអេក្រិចហើយតើយើងម្ចាស់ការបើយើងមិនម្ចាស់ការគ្រប់គ្រងរៀងខេតរៀងឈុកហ្នឹងអាចខ្មាំងវាក្តាប់ទៀតវាកើតទៀតអញ្ចឹងគេអប់រំឲ្យថាយើងធារាសាមានតែភូមិខ្លួនឯងឋានៈឃុំឋានៈឈុកឋានៈតំបន់ឋានៈភូមិភៈឋានៈមជ្ឈិមគេថាយើងប្រទេសជាតិអេក្រិចហើយលោកបាននិយាយថាលោកធ្លាប់ចូលរួមការរៀនសូត្រវគ្គទី2នៅបរិយកីឡានៅទីក្រុងភ្នំពេញជាមួយនឹងលោកនួនជាតើលោកអាចបញ្យល់បានទេថាមានដឹកនាំណាខ្លះដែលបានចូលរួមរៀនសូត្រនៅក្នុងវគ្គនោះនាពេលនោះបាទខ្ញុំអត់ដឹងទេខ្ញុំដឹងឃើញតែមុខកាត់នឹងប្រធានសាលាមានតែប៉ុណ្្នឹងនៅពេលដែលលោកចូលរួមរៀនវគ្គនយោបាយឬក៏វគ្គបណ្ដុះបណ្ដាលជាមួយលោកនួនជានៅពេលនោះតើលោកនួនជាបាននិយាយអ្វីខ្លះនៅក្នុងពេលនោះគេយាយគេបើកអេកសារហ្នឹងហើយអេកសារថាយើងក៏ជាមាតុភូមិការពារប្រទេសជាតិយើងបានអេក្រិចហើយមានប៉ុណ្្នឹងគេខុសឆ្នាប៉ុន្តែខ្ញុំយាយខ្មែរមិនទាន់ចេះខ្មែរផងយាយលៀបចេះតែតែច្បាស់មកអង្គុយដល់ឥឡូវបានចេះយាយខ្មែរបន្តិចបន្តួចដឹងគេថាយ៉ាងម៉េចចេះទៅបើមិនតោមិនមកខ្លាចគេហៅមកអញ្ចឹងបើតែគេការយល់មិនទាន់យល់ទេមកដោយថាខ្លាចធួដោយថាខ្លាចចាប់ងាយការរៀនសូត្រមានរយៈពេលប្រហែលដែរលោក Confit មួយលើកបាត់3ថ្ងៃវាភាកច្រើន3ថ្ងៃ4ថ្ងៃលើកទី1 3ថ្ងៃលើកទីលីកលើកទី2ទៀត4ថ្ងៃមានប៉ុណ្្នឹងមនុស្សវាច្រើនអត់យូរថ្ងៃទេការរៀនសូត្រវគ្គលើកទី2ហ្នឹងតើមានកម្មាភិបាលចូលរួមនៅណាខ្លះលោកមានចាំទេបាទមានបងប្អូនខ្មែរកើតគ្រប់ខេតគេថានេះអីនេះបងប្រធានខេតនេះខេតនោះនៅក្នុងពេលដែលលោកនួនជាបាននិយាយនៅក្នុងកិច្ចប្រជុំវគ្គរៀនសូត្រនោះតើលោកនួនជាបាននិយាយអំពីប្រវត្តិរបស់បកគុំនេះកម្ពុជាដែរទេនៅពេលនោះបាទប៉ុន្តែគេមានគេប្រវត្តិដែរតែខ្ញុំអត់យល់គេថាបកនឹងយ៉ាងម៉េចបកនឹងជាម៉េចគុំនេះលើដែរយ៉ាងម៉េចគេថាបកយ៉ាងម៉េចគេថាគុំនេះអត់យល់នឹងខ្ញុំឈួរគេភ័យច្រើនបងប្អូនគេថាអញ្ចេះខ្ញុំមិនធានទេឈួរគាត់ខ្ញុំឈួរអ្នកក្រៅពេលឆ្មណាក់ចេញពីឆ្លាហ្នឹងនឹងខ្ញុំបានដឹងនៅក្នុងអង្គប្រជុំនោះតើលោកនួនជាមានបាននិយាយអំពីវិន័យរបស់បកដែរទេដល់សមាជិកអង្គប្រជុំនោះបាទមានគេនិយាយដែរប៉ុន្តែខ្ញុំអត់ដឹងថារបៀបរបបនិយាយប៉ុន្តែគេលើកមានលើកក៏លើកមានអេកសាមានច្រើនអេកសាមួយដងហ៊ានដល់ទីចុងបំផុតមានឆ្លងជីវតោសចុងបំផុតមួយថ្ងៃឆ្លងជីវតោសជាជីវតោសអ្នកអត់ធួកម្មវិបាលណាធួកអ្នកធួកម្មវិបាលឧទាហរណ៍មួយខេតក៏យកម្នាក់មួយខេតក៏យកម្នាក់មួយខេតយកម្នាក់ឆ្លងជីវតោសនៅបីកោឆាងមានចំហោដឹកនាំប្រទេសជាតិមានទៅភូមិខ្លួនឯងប៉ុណ្ណឹងខ្ញុំនៅចំណាំតែប៉ុណ្ណឹងនៅក្នុងវគ្គរៀនសូត្រនោះតើលោកមានបានលើគេនិយាយអំពីពាក្យសហករពាក្យថាតំបន់ពាក្យថាប្រជាជនថ្មីឬនឹងពាក្យថាសត្រូវខ្មាំងសត្រូវតើលោកមានបានលើពាក្យទាំងអស់នោះដែរទេបាទអានឹងខ្ញុំនិយាយឈ្មោះតង់អត់មានលើដែរអញ្ចឹងមិនបាត់លើលើប្រវត្តិបាក់នោះទេអត់លើថាអ្នកនោះអ្នកថ្មីអ្នកក្រអញ្ចឹងចុះអត់លើ
លោកខាន់ទ្វីតនៅក្រៅពេលដែលវគ្គរៀនសូត្របានចប់នៅវគ្គលើកទី2ជាមួយលោកនួនជាមានការតើមានការបែងចែកកំភ្លើងដល់កងឆ្លើបឬក៏ដល់សន្តិសុខរបស់បកគុំនិកម្ពុជាដែរទេហើយបើមានការបែងចែកវិញបើសិនជាមានតើហេតុអ្វីបានជាមានការបែងចែកអាវុធឲ្យទៅខាងអ្នកទាំងអស់នោះបាទ ក្រោយគេរំដោះមកគេចតាំងឆ្លប់គ្រប់ភូមិមួយឃុំនោះ20អ្នកឃុំ20អ្នកហេតុអីគេថាការពារតាមឃុំតាមស្រុកតាមខេត្តខ្លែកខ្មាំងវាបង្កើតជំងឺគ្រាមទៀតដើម្បីការពារបន្តែចាក់ឆ្ដែងមានប្រកបមិនកំភ្លើង លោកប្រធានដែលសារតែអត់មានពេលខ្ញុំសូមអនុញ្ញាតសួរសំណួរបន្តិចតើតើនឹងលោកខៀវសំផនបាទលោកខាងទ្វីតខ្ញុំសូមសួរលោកតើតើនឹងលោកខៀវសំផនតើលោកបានជួបជាមួយលោកខៀវសំផនដែរទេមុនពេលដែលទីក្រុងភ្នំពេញត្រូវបានរំដោះដោយខ្មែរក្រហមបើសិនជាបានជួបតើលោកជួបនៅកន្លែងណាហើយជួបនៅពេលណា ខ្ញុំជាលោកខ្ញុំនិយាយឈ្មោះតាំងអត់ឃើញទេអ៊ំអត់ឃើញអត់ដែលឃើញមិនដឹងឈ្មោះអត់ដឹងមុខមាត់ច្រាំចោះអត់ដឹងអត់ឃើញអត់ដែលឃើញលឺគេថាលោកខៀវសំផនលោកខៀវសំផនអ្នកការពារប្រទេសមានតែលឺប៉ុណ្្នឹងគេលឺតាមគេនិយាយទូទៅអត់ឃើញអត់បានជួបទេតើលោកស្គាល់លោកបានដឹងលឺពាក្យគេថាក 5 ទេបាទតើក 5នឹងមានន័យដូចម្តេចហើយតើលោកបានដឹងថាមានការប្រជុំនៅក្នុងព្រៃនៅក្នុងពេលនោះតើលោកបានដឹងឮនឹងដែរឬទេបាទដឹងលឺកាលនោះមានមែនប្រជុំព្រៃប្រជុំនៅព្រៃនឹងកាលនឹងយើងមិនទាន់រំដោះប្រជុំនៅព្រៃលឺគេហៅឈ្មោះគណៈភូមិភាគនឹងទាំងអស់នឹងពលពតអបិយជ្រីនួនជាខេជផាន ແລະលោកខៀវសំផនមានអ្នកការពារប្រទេសខ្ញុំលឺតែគេថាប៉ុណ្ណឹងតើលោកបានដឹងលោកខៀវសំផនមានឈ្មោះផ្សេងដែលប្រាស់ប្រាស់នៅក្នុងចលនាបដិវត្តន៍នឹងដែរទេក្រៅពីឈ្មោះខៀវសំផនតើលោកតើគាត់មានឈ្មោះអ្វីផ្សេងក្រៅពីនឹងដែរទេបាទអត់ដឹងទេអត់លឺទេអត់ដឹងទេអត់ដឹងមានផ្សេងគេចេះខ្ញុំអត់ដឹងតើលោកបានដឹងថាលោកខៀវសំផននឹងមានមុខតំណែងតួនាទីឋានៈកម្រិតណាដែរនៅក្នុងបកកុម្មុយនីស្តកម្ពុជានៅពេលនោះបា
តើលោកបានចូលលោកខឹមសំផនក្រោយខែមេសាឆ្នាំ1965ដែរឬទេបើសិនបើបានជួបប្រសិនបើបានជួបតើជួបនៅកន្លែងណាហើយជួបនៅពេលណាអមខេជំផនអត់ដែលជួបចោះនិយាយច្បាស់ត្រង់លោកទៀតតើលោកបានដឹងមុខតំណែងរបស់លោកខឹមសំផនក្រោយខែមេសាឆ្នាំ1965ដែរឬទេអត់ដឹងទេអត់ដឹងចោះស្អីក៏អត់ដឹងចោះគាត់អត់ដែលឃើញមុខមាត់អត់ដែលឮអត់ដែលជួបប្រជុំជាមួយគាត់ទេលោកខឹមទ្វីតតើតើនឹងវត្ថុដែលបានផ្សាយខ្ញុំសង់ឲ្យលោកបំភ្លឺជូន
Nhưng dây khmer với ở chế chất đập khmer. Anh thân chế, kê bà chai rương ế kê rên chê. Lưu đề, kê thái rương chê chim nê hỏi bà tê. Khlung khlung chá nâng khem ở chế dây khmer. Khem chê tên dây liệu. Lúc bà thiên nhầm xong ảnh nhát xuống xùm nua trong cáo tạ tân nâng bà nhà hà chùm liếp bà chê chún bì tì còng hông bênh bạn. Chia xùm nua trong cáo đà bọc nhóm. Lúc hăng thuyết. Tam ca dụt đăng đà bọc lộ. Ta lộ ពាក្យថាប្រជាជនថ្មីអំពីការជំនះប្រជាជនចេញពីទីក្រុងទៅតំបន់ភូមិភាគឥសានទៅតំបន់ផ្សេងៗនៅក្នុងប្រទេសឬទៅតាមឃុំឃុំផ្សេងៗនៅក្នុងប្រទេសកម្ពុជាដែរទេបាទអានឹងខ្ញុំឃើញផ្នែកបងប្អូនមកពីក្រមនឹងគេទៅជាកោនឹងគេបញ្ចូលនៅក្នុងភូមិនេះក្នុងឃុំនេះក្នុងជុកនេះនោះជាប់បំបីរយនាក់បងប្អូនខ្មែរមកពីក្រមនោះ
នៅផ្លូវលេខ15មានបងប្អូនខ្មែរដែលគេមកចូលនៅនោះនោះនោះឈែកោដែលគេមានដែរច្រើនបងប្អូនខ្មែរមកពីក្រុមអនុខ្ញុំលឺភ័ងឃើញជាឆ្ដែងគេធ្វើឆ្ដែងធាក់កគេកោះដេកឆ្ដែងអានឹងឃើញជាឆ្ដែងលោកអត់ប្រកែកទេតើលោកដឹងថាប្រហែលជាប្រមាណថ្ងៃរយៈពេលប្រមាណថ្ងៃក្រោយពេលមានការដួលរំលំរបបទីក្រុងភ្នំពេញការសម័យនោះហើយមានការជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញនៅពេលនោះតើប្រហែលជាប្រមាណថ្ងៃក្រោយពីការដួលរំលំន
nhầm bởi chân cái cả nâu ở nâu bởi phânâm ở tệ tôn nhầm chụp ông ca bởi bên cái hai bởi chung khởi kê bởi ca anh chân nhầm ọt khởi chạy chạy đánh cầm nọt ngay nà tháng ai bởi màn bê lạ đăng đề lục bởi thiên nhầm chấm phânâm bà lúc em bán đăng lưu kê đình dây mình đăng lưu ở bạc cùng đi Campuchia nhớ được Kamakbal na nên nhớ được thằng Noam Pak Kum ni na nên nhớ tha hay là vậy ban chỉ miền cao chuyển liệt và chỉ chuẩn chạy về tìm công nông pin cao sớm mai nô ta luôn miền bán đang lừa đấy đường đang bà đang lừa để khơi được cái chim rìa về chuẩn cả bộ khiêm nô cái chập khiêm yo nô phun pin này khơi được mồ khét bờ ven về khét ta kè được mồ khang này đã nụ ấy lột cỏ nó rau ngày anh không chạy chỉ đèn men khiêm tham ấy đức bằng phụ mà bên đó cái ta phụ nó nông bắt đầu chỉ mồi sục yuôn nữa nông cái đực mò này khay phụ cái rót tàu lư cái thành chừng rồi phụ còn phụ nó phun bên này cái phụ cái cục cương khiêm nó phụ khiêm nó ba luôn ba chấm chấm nghiệp sống số pi sống nuôi tu trong cai bạn lúc bạn đăng cái thà ta ông minh lư kia đỉnh dây rồi có lúc bạn đăng thà ông ca bình chia chấm liệt bình chia chuyên tranh pi ti còn bính hai lúc miền bắc đăng thà ban khơi thế thà carun nơi là bảo bộ chi chun tham mây đại chấm liệt tranh bị đi cong tận nơi ta đảm ban phun phiệp xem xem được không bảo thế cao một chi nắng chút tất tập phiệp nguy xua được là ba dạng na khác đại được tế và cao nóng rồi khởi cài làm bạ hay khiêm tha bộ khiêm ở thiên một thiên cao cần được khiêm chua bên nâng khiêm khai khai ông cả để phải chốt cả nghe kì đừng thay lắm bạ men hả? Ôi thằng địch vụ khi ông khang lờ nè, phum nè, tôi nó phum nu, tôi rớt nó prey nó ai nè, ta khai yuan vai, anh nó khơi chạy chỉ đèn thà, cái thà đực khai yuan vai, bộ khét bờ ven khét chơi riêng khi ông lờ thì khai làm chẳng. Và sầm đuôi trong cái, ta ta sầm bị chia chuyên thay để luôn nơi đầm ban để lục ban khơi tòp này, lục ban đăng thà nở na kế chỉ nè bình chia cục cường tam đan khlom mưa đập bắp bánh chia xem xem từ lưỡi bánh chia chun tham ấy nơi đồng bằng nu ta là na kê chỉ đã đập bánh chia nắng nên ăn được bánh chia nắng bà sao mọc cồn ôm nương hải miên bên nào thầm tiếng nói điện miên phụ ôm bột ôm những chì ôm nghe cái thô thầm cái nãy phụng phe nương hải cà bên miên bên nãy hiền cà bộ phụ quạt bên nãy tôi hiền điện nhóm ở quân lục lan thuyết để bàn bỏ sai sủng nuôi để bảo nhóm giang quạt cái bái khi ông sống ở quân lục bạch thiên để bàn ăn nhà được khi ông bàn sưu sủng nuôi chọc trong là bà sống ở quân bà sống ở quân ở quân dạ phi nhá ở quân lục lan thuyết ấy lớn đi đây xa pi bỉ lia xong là mồm nâng chụp sầm rạ hơi nơi sầm rạ và sạm là ca nơi rusia đi một lần bên trong để ra tận đây là đường tận đây vì cả là bày đòn hơi nên không cả thu đánh đau chấm bùa đang một lần gặp bà bini rụp đi sai chỉ thay một đòn tiên để ra mình đi miền miền tây đôi chân miền tây khi sầm phòn bắc căn chấm hồ mũi tha rong chạm sắt đập nơi cả xu đánh đau
ពីភាគីសហប្រាជ្ញាដើម្បីខ្លួនមានសំណួរឬក៏គ្មានសំណួរឥឡូវនេះបានស្ដាប់ចប់ហើយផ្នែកខាងភាគីចោតប្រកັນដូច្នេះអង្គជំរះដើម្បីច្បាស់លាស់លើក្នុងការរៀបចំផែនការសកម្មភាពក្នុងការគ្រប់គ្រងដំណំសម្ដាការនៅថ្ងៃស្អែកនិងថ្ងៃបន្តបន្តទៀតសំណួរសួរថា ក្រុមមេធាវីរបស់លោកមានសំណួរអីទេមេធាវីខៀវសំផនសូមអរគុណលោកប្រធានដោយសារក្រុមរបស់យើងខ្ញុំនៅក្រៅគេដូចនេះវានៅតែជាបញ្ហាចោតដដែលថាពីព្រោះថាមិនដឹងថាមេធាវីខាងមុខនឹងចេះឬលើកយកបញ្ហាអ្វីខ្លះដើម្បីតាំងសំណួរដល់ដំណឹងរដ្ឋវេលានេះ បាទសូមអរគុណលោកមេធាវីកាលពីដែលយើងសេរីតើប្រកាន់ជំហរយ៉ាងម៉េចទៅឥឡូវនេះដល់ពេលភាគីខាងដើមចោតខាងចោតប្រកាន់បានសួរអស់ហើយតើនៅតែប្រកាន់ថាមានទំនួត្រូវសួរដល់ដើមដឹងរដ្ឋវិនិយោគនេះឬក៏មិនមានទេពីព្រោះឃើញចុងក្រោយនេះមេធាវីបានស្នើសុំនៅពេលវេលាសំស្របរួចហើយស្រាប់តែ ចុងក្រោយបានបដូរនឹងជំហរមិនតាំងសំណួរវិញដូច្នេះដើម្បីរៀបចំនៅកិច្ចដំណើរការដេញដោលសកម្មភាពនេះឲ្យមានប្រសិទ្ធភាពសូមបង្ហាញជំហរជាថ្មីម្ដងទៀតសូមគោរពលោកប្រធានខ្ញុំបាទសូមបញ្ជាក់ច្បាស់ថាក្រុមមេធាវីលោកអៀងសេរីមិនដូរជំហរទេក្រុមយើងខ្ញុំនឹងសួរសំណួរលោក សាក់សៃរូបនេះនៅថ្ងៃស្អែកដល់ដែរក្នុងរយៈពេល30នាទីសូមអរគុណសូមអញ្ជើញលោកសនរុនសូមគោរពលោកធានខ្ញុំជាមេធាវីបានជានឹងមានសំណួរទៅលោកខ្លាំងវិទ្យនៅពេលស្អែកមេធាវីអន្តរជាតិថាមិនសួរទេ ពីព្រោះប្រកាន់ជំហរដូចពីព្រឹកមិញចំពោះរមាំយុនចឹងហើយបានជាយើងមិនសួរអមិញមិញនេះហើយការដែលមិនសួរអង្គជំរះមិនអនុញ្ញាតឲ្យធ្វើដោយព្រឹកមិញទេបើមិនសួរគឺចប់ ពីព្រោះអង្គជំរះផ្ដាល់វេទិកាឲ្យសួរមិនផ្ដាល់វេទិកាឲ្យជំទាស់ឡើយឥឡូវនេះលោកប្រកាន់ជំហរក្នុងការសួរតើត្រូវចំណាយពេលវេលាប្រមាណទៅ I'll reiterate exactly the same position as ខ្ញុំសូមមិនយើងបានអនុញ្ញាតឲ្យលោកសុនអរុនមិនមែនលោកមេធាវីអន្តរជាតិការពារនួនជាទេលោកសុនអរុនអ្នកនិយាយ លោកសុនអរុនមិនទាន់បានឆ្លើយនឹងសំណួររបស់អង្គជំរះទេសូមអរគុណលោកប្រធានស្រីថ្មីខ្ញុំមានប្រហែលជា 20 នាទីសម្រាប់ពេលស្អែកសូមអរគុណបាទអរគុណនៅការបង្ហាញនឹងជំហរជាក់លាក់ដើម្បីអង្គជំរះក្នុងការរៀបចំ កាលវេលាសម្រាប់ផែនការសកម្មភាពនៃកិច្ចវិភាក្សាដេញដោលសម្រាប់ថ្ងៃស្អែកហើយក៏វាជាបទពិសោធន៍សម្រាប់ទៅថ្ងៃមុខដែរនៅក្នុងកិច្ចដំណើរការនេះលោកខ្លាន់ភីតអង្គជំរះអរគុណលោកដែលបានមកផ្ដល់សក្ខីកម្ម តាមការកោះហៅប៉ុន្តែដោយសារកិច្ចដំណើរការដេញដោលចំពោះលោកសម្រាប់រទិលនេះគឺបានត្រឹមតែភាគីខាងសហប្រាជ្ញាប៉ុណ្ណោះដូច្នេះនៅខាងភាគីមេធាវីការពារក្តី3ក្រុមដែលលោកបានស្ដាប់ហើយម្នាក់ៗគឺមួយក្រុមគឺអាចចំណាយពេលវេលាសួរលោកពី20ទៅ30នាទីដោយ ตามแผนการคือองค์จำเริญในថ្ងៃស្អែក
ព្រឹកឡើងត្រូវសួរដេញដោលទៅលើជនជាប់ចោតនួនជាដូច្នេះចំពោះរូបលោកអង្គជំរះកំណត់ការបរិច្ឆេទសម្រាប់ការសួរដេញដោលបន្តនៅថ្ងៃស្អែកវេលារសៀលចាប់ពីម៉ោង 1 និង 30 នាទីដូច្នេះសូមលោកអញ្ជើញមកកាន់សាលសម្មនាការឲ្យបានតាមកាលកំណត់នេះហើយសូមឲ្យអង្គភាពគាំពារសាក្សីនិងអ្នកជំនាញសម្រុបសម្រួលកន្លែងស្នាក់នៅហើយនិងរៀបចំដំណើរគាត់ដើម្បីឲ្យគាត់បានមកដល់កន្លែងសាលសម្មនាការនេះឲ្យបានមុនម៉ោង 6និង 30 នាទីរសៀ